ចខ្លាំងណាស់តែគ្មានអតិពលដោយសារគ្មានយកចិត្តទុកដាក់វាយបាក់តាមប្លេតបាក់ដោយសារប្រជាពលរដ្ឋងើបបាក់បោប្រឆាំងបើចិនជាខ្មែរក្រហមអតិពលប្រជាពលរដ្ឋទូទាំងប្រទេសគ្រប់ត្រួតទាល់រំដោះ79វាយមិនបែកក្នុងរយៈពេលប្រហែលថ្ងៃទេនេះហើយគឺជាកិច្ចការហើយអតិពលកើតពីអីកើតពីការជឿទុកចិត្តរបស់ប្រជាពលរដ្ឋពីភាពកក់ក្ដៅរបស់គាត់មិនមែនដោយសារយើងដាក់ខ្លួនជាកំលៀតតែត្រូវដាក់ខ្លួនឲ្យជាប់ជាមួយប្រជាពលរដ្ឋហើយកិច្ចការនេះឲ្យខ្ញុំពង្រាបប្រាប់ខ្ញុំតាំងពីក្មេងសុំហៅឪចុះសួរពុកគាត់មើលគាត់ប្រាប់ថាកូនឯងហាមដាច់ខាតកុំឲ្យគិតថាខ្លួនជាកូនចៅកូននាយករដ្ឋមន្ត្រីតែត្រូវប្រកាន់ខ្លួនថាជាចៅកសិករជាប្រចាំព្រោះតាយាយយើងតាយាយកូនឯងជាកសិករទេកុំភ្លេចកំណើតត្រូវនៅជាប់ជាមួយប្រជាពលរដ្ឋនឹងហើយដែលយើងត្រូវធ្វើចឹងការបង្កើតបរិស្ថានសហគមន៍ឥឡូវក្នុងរយៈពេល2ឆ្នាំមិញ2023ត្រូវធ្វើអានឹងចឹង6ចំណុចឥឡូវក្នុងរយៈពេល2ឆ្នាំក្រសួងកាងារបដិបត្តិជាតិជីវៈទី1ត្រូវសហការជាមួយក្រសួងកិច្ចការនារីក្រសួងអប់រំយុវជននិងកីឡាតំណាងភាគីនយោជកនិងតំណាងភាគីកម្មករនយោជិតរួមគ្នាសិក្សាអំពីលទ្ធភាពបង្កើតធិរកថានិងមតិសហគមន៍នៅតាមតំបន់ដែលមានរោងចក្រដើម្បីជួយដល់កូនចៅជាប្រវត្តិបាទយើងបានគិតគូរមកហើយតែត្រូវគិតគូរក្នុងពីសិទ្ធិធ្វើឲ្យចេញតាមជាជំហានទៅបានន័យថាឥឡូវគិតមិនត្រឹមតែម៉ែគិតទាំងកូនទៀតកូនដែលកើតមកហើយទុកនៅណាមកធ្វើការយកមកធ្វើការឬមួយក៏ពឹងម្ដាយអឺម្ដាយឪពុកនៅផ្ទះហេងបើយើងនៅស្រុកកណើតមានយាយតាមើលណាតែបើនៅនេះអត់មានពឹងអ្នកចិត្តខាងឬមួយជួយគេអញ្ចឹងឥឡូវត្រូវបង្កើតសមតីហើយនឹងទិរកថានៅនឹងតែម្ដងមកធ្វើការដាក់កូននៅនឹងតែកុំធ្វើនៅក្នុងបរិវេណរោងចក្រព្រោះវាពាក់ព័ន្ធសុខភាពកុំយកកន្លែងទិរកថាយកទៅដាក់ជាប់រោងចក្រវាផ្សែងវាអីកុំយកទៅធ្វើឲ្យអាជ្ញាធរមូលដ្ឋានបើអាចសម្របរួលបានក៏សម្របរួលទៅឲ្យនយោជកយើងផលិតមើលដើម្បីបង្កើតនៅក្បែរនឹងបានន័យថាយើងគិតសុខភាពក្មេងៗទាំងអាហាររូបធម្មមតិសហគមន៍ថ្ងៃមុនគិតហើយជាមួយអាដាមផងជួនរំតីសហគមន៍យើងត្រូវគិតពីអាហាររូបធម្មជូនទៀតទៅតាមគោលដៅបណ្ដៃកូនចៅប្រជាពលរដ្ឋមិនមែនត្រឹមតែកម្មកកម្មការនេះដែលយើងបង្កើតនៅសហគមន៍មួយចំនួនយកកូនចៅទៅដាក់រត់និងគិតគូអាហារឲ្យគាត់កុំឲ្យម៉ែឪពិបាកតរអាហារឲ្យកូនហៅទឹកដោះគូយើងគិតជូនយើងនឹងធ្វើជាជំហានតាមលទ្ធភាពថាវិការតែយើងនឹងធ្វើឲ្យប្រជាពលរដ្ឋយើងធ្វើមិនមែនតែមនុស្សចាស់មិនមែនតែមនុស្សពេញវ័យតែគិតតាំងពីកូនក្មេងឡើងព្រោះជាអនាគតរបស់យើងនឹងហើយតែកូននយោបាយថ្មីដែលធ្វើបាទទី2គឺសហការជាមួយភាគីពាក់ព័ន្ធជំរុញកែលម្អកន្លែងហូបបាយឬអាហារដ្ឋាននៅតាមរោងចក្រដែលកំពុងដំណើរការឲ្យបានសមរម្យសម្រាប់កម្មវិធីនយោជិតនិងតម្រូវឲ្យមានការរៀបចំកន្លែងហូបបាយឬអាហារដ្ឋានសម្រាប់រោងចក្រដែលត្រូវបង្កើតថ្មីខ្ញុំចំណែនសម្ដេចមួយត្រង់ហ្នឹងគាត់បានចុះហូបបាយតាមរោងចក្រខ្ញុំមិនទាន់ទេខ្ញុំត្រូវទៅថ្ងៃមុនគេឯដំហេសួរទៅដើម្បីជួបពិនិត្យមើលប៉ុន្តែសំខាន់ចង់ដឹងស្ថានភាពចាក់ផ្សែងកំផុសខ្ញុំហើយពេលខ្លះជាងការខ្ញុំចូលទៅមើលកន្លែងចាក់ផ្សែងដោយមិនព្រៀងទុកកាលខ្ញុំនៅកងទ័ពកន្លែងខ្លះខ្ញុំទៅពិនិត្យព្រំដែនដោយមិនបាច់ចាំមានមេទ័ពរត់តាមខ្ញុំទេខ្ញុំឡើងទៅដល់ចាក់ច្រែងឡើងទៅដល់អីបានគេប្រាប់មេតបរត់មកប្រាប់ខ្ញុំចប់ត្រួតពិនិត្យហើយបានមេតបទៅដល់ពួកចូលទៅបានដឹងស្ថានភាពជាក់ស្ដែងការគ្រប់គ្រងកម្លាំងតបការត្រៀមលក្ខណៈយ៉ាងម៉េចហើយទោះបីគេខ្ញុំមិនជាប់ក៏ខ្ញុំមានក្រុមការងារតាមដានត្រួតពិនិត្យការអនុវត្តការងារដែលនៅចំណុះផ្ទាល់នាយករដ្ឋមន្ត្រីបាទពួកខ្ញុំជឿថាស្អីក៏ដោយត្រូវតែធានាប្រសិទ្ធភាពតាមរយៈការមានយន្តការតាមដានត្រួតពិនិត្យជាប់ជាប្រចាំបើអត់ទេយើងនឹងមិនជោគជ័យប្រមាណទេ6ខែបូកសរុបវាយតម្លៃឲ្យធ្វើរបាយការណ៍ចប់តែបើតាមដានដោះស្រាយផែនការជាប្រចាំការទទួលផែនការ
ការកសាងផែនការការផ្សព្វផ្សាយផែនការការដាក់អនុវត្តហើយការតាមដានត្រួតពិនិត្យកលឹះនេះសំខាន់ណាស់ផែនការដើម្បីបានជោគជ័យអញ្ចឹងកត្តានេះគឺត្រូវធ្វើហើយនៅក្នុងរាជរដ្ឋាភិបាលយើងក៏បង្កើតនិងពង្រឹងយន្តការតាមដានយើងមានយន្តការតាមដានការក្របខ័ណ្ឌសម្របសម្រួលអនុវត្តគោលនយោបាយបញ្ចកោណដែលទីស្តីការគណៈរដ្ឋមន្ត្រីហើយមានក្របខ័ណ្ឌគោលនយោបាយគណៈកម្មការគោលនយោបាយដែលមានយន្តការតាមដានទ្រឹស្ដីក្នុងការអនុវត្តកម្មវិធីសកម្មភាពយើងសំខាន់មិនមែនដាក់ចោលនិយាយតែបរោះហើយអត់មានអីតាមដានអត់ទេព្រោះដូចខ្ញុំនិយាយតែយើងគិតជួនកាលគិតនៅនឹងពេលអនុវត្តវាមានរឿងអីកើតឡើងត្រូវតាមដានអនុវត្តដោះស្រាយជាប់ជាប្រចាំអញ្ចឹងកិច្ចការនេះត្រូវធ្វើកែកលែងហូបបាយអាហារដ្ឋានបានល្អច្រើនហើយហើយខ្ញុំក៏សូមអរគុណដល់នាយោជកតកែក្រុមហ៊ុនជាច្រើននៅខាងរដ្ឋបាលជាច្រើនបានយកចិត្តទុកដាក់ទៅលើការគិតគូរពីសុខុមាលភាពរបស់ប្រជាពលរដ្ឋទាំងសុខភាពទាំងការហូបចុកនេះដល់ប្រជាពលរដ្ឋដល់កម្មករនយោជិតរបស់យើងហើយសូមកលែងដែលមិនទាន់បានទៀតសូមសហការដើម្បីធ្វើយ៉ាងណាឲ្យល្អព្រោះផលប្រយោជន៍ក្រុមហ៊ុនទេបើកម្មករគាត់មានការសុខភាពគាត់សុខភាពល្អហូបសមរម្យគាត់សុខភាពគាត់មានសុខភាពល្អផលិតភាពរបស់គាត់ក៏ច្រើនដែរអញ្ចឹងយើងត្រូវធ្វើនៅចំណុចទី3សហការជាមួយភាគីពាក់ព័ន្ធសិក្សាយន្តការគ្រប់គ្រងនិងលើកទឹកចិត្តឲ្យមានការផ្លាស់ប្ដូរជាបណ្ដាបណ្ដានៅមធ្យោបាយដឹកជញ្ជូនកម្មករនិយោជិតដែលស្របតាមបទដ្ឋានចែកទេសនិងផាសុខភាពត្រឹមឆ្នាំ2027យើងរកដំណោះស្រាយណាដែលជួយធានានៅសុខភាពដឹកជញ្ជូនបងប្អូនឥឡូវខ្ញុំឃើញមានច្រើនកាលមុនយើងមានតែអាកូរ៉េហើយដាក់ច្រើនឥឡូវយើងឃើញមានឡានបើសមួយចំនួនវាមិនសិនតែយើងត្រូវបន្តទៀតហើយការគិតគូរនេះមានអ្នកមកលើកយោបល់ខ្ញុំច្រើនណាស់ថាត្រូវគិតគូរយើងដាក់បើសដាក់អីជំនួសទៅខ្ញុំថាអត់ទេគិតរឿងដឹងជូនមិនគិតតែកម្មករនិយោជិតទេត្រូវគិតបងប្អូនដែលប្រកបរបរដឹងជូនផងធ្វើអីត្រូវថែរក្សាអាជីពនិងជួយគាត់ផងយកដំណោះស្រាយល្អបើយើងគិតតែកម្មករនិយោជិតយើងឲ្យបងប្អូនដែលដឹកគាត់រស់ស៊ីនោះឡានរាប់ពាន់គ្រឿងដឹកគាត់ឲ្យគាត់អស់អាជីពតើគាត់ទៅណាត្រូវធ្វើការជាមួយគាត់យើងជួយយ៉ាងម៉េចដើម្បីសហការគាត់ក៏ចង់ដឹកដោយសុវត្ថិភាពដែរប៉ុន្តែលទ្ធភាពគាត់ទិញបានតាឡាននឹងហើយបើថាដឹកមិនស្រួលខាតព្រោះតតដាក់ច្រើនអញ្ចឹងតកូរ៉េឃើញចង់ស្រក់ទឹកភ្នែកឡានគាត់ដឹកតាម20នាក់យើងដឹក50នាក់យើងត្រូវគិតអានឹងជូនបងប្អូនគិតពីសុវត្ថិភាពយើងគិតបដាបដាយើងបានកែស្រួលច្រើនហើយយើងនឹងបន្តធ្វើទៅទៀតហើយក្រសួងកាងារត្រូវធ្វើយ៉ាងណាតែពេលធ្វើត្រូវគិតពីផលប្រយោជន៍ទាំងកម្មករនិយោជិតទាំងបងប្អូនអ្នកប្រកបរបរដឹកជញ្ជូនបាទត្រូវគិតអានឹងទាំងអស់ព្រោះសិតតែមានខ្លួនកាពះត្រូវចិញ្ចឹមមានគ្រួសារត្រូវចិញ្ចឹមយើងធ្វើអីដើម្បីផលប្រយោជន៍ជាតិរបស់យើងប្រជាជនរបស់យើងទាំងអស់គ្នាសិតតែជាប្រជាជនរបស់យើងត្រូវគិតអានឹងបាទគិតគូចុះអ្វីដែលយើងធ្វើបាទគោលនយោបាយដែលយើងត្រូវធ្វើនឹងហើយសមភាពគឺការផ្ដល់ផលលាភចែកឲ្យគ្រប់គ្នាហើយទី4គឺការធ្វើជំរុញកម្មវិធីធ្វើតេស្តទទួលស្គាល់ជំនាញដែលជាឱកាសសម្រាប់បងប្អូនកម្មករនិយោជិតទាំងអស់ក្នុងនិងក្រៅប្រព័ន្ធអាចមានវិញ្ញាបនបត្រស្គាល់ជំនាញដើម្បីបង្ហាញសមត្ថភាពកម្រិតជំនាញជួនកាលបងប្អូនគាត់លក់ដូរធ្វើចុងភៅមួយជីវិតបើកហាងកាទៀវគាត់ធ្វើសៃប្រែនៅក្នុងហៅសៃប្រែចង់ភៅតែគាត់អត់មានស្អីបញ្ជាក់ថាគាត់ជាជំនាញគាត់ធ្វើម្ហូបឆ្ងាញ់មិនក៏ដោយតែគាត់មិនអាចគេទទួលស្គាល់ទៅធ្វើម្ហូបនៅហាងថ្លៃបានអូតែល្អបានប្រាក់ខែខ្ពស់តែបើយើងមានវិធីវាយតម្លៃឲ្យចេញអានឹងឲ្យគាត់គាត់អាចដូរវាហ្នឹងទៅឥឡូវយើងជួយអញ្ចឹងបាទជំនាញគាត់អាចធ្វើយើងពិនិត្យទាំងក្នុងប្រព័ន្ធទាំងក្រៅប្រព័ន្ធព្រោះក្នុងប្រព័ន្ធភាគច្រើនយើងមានយន្តការវាយតម្លៃអ្នកដែលយើងជួយច្រើនគឺអ្នកក្រៅប្រព័ន្ធបងប្អូនដែលធ្វើខ្លួនហ្នឹងគាត់អាចមានអាជីពគិតអានឹងនឹងហើយដែលអ្នកវិភាគឬមួយអ្នកមួយចំនួនចេះតែដុកខ្ញុំនោះថាហ៊ុនម៉ាណែតស្ងាត់ម៉េះស្ងាត់ទៅអង្គុយរៀបចំរៀបរាល់ថាបាល់គោលនយោបាយពិនិត្យនិងត្រៀមដើម្បីដាក់ចេញអនុវត្តសម្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសនឹងហើយដែលយើងត្រូវធ្វើ
ហើយទៅមុខទៀតក៏នឹងស្ងាត់ដែរព្រោះតែលវលនៅក្នុងការតាមដានត្រួតពិនិត្យការអនុវត្តមិនបានមកត្រួតពិនិត្យថ្ងៃនេះគេជេរខ្ញុំស្អីខ្លះទេលោកខ្ញុំធ្វើខ្ញុំទទួលខុសត្រូវការរិះគន់ស្ថាបនាគ្រប់ទាំងអស់ខ្ញុំទទួលតែការវាយប្រហារបង្កើតរឿងប្រឌិតរឿងអត់ប្រយោជន៍យកមកលៀបពោះអីខ្ញុំមិនឆ្លើយតបខាត់ពីខ្ញុំសំបីតអ្នកនាំពាក្យរបស់ខ្ញុំក៏មិនត្រូវឆ្លើយតបដែរបងប្អូនសួរខ្ញុំថាបងបើអ្នកកសែតគេបុកមកច្រើនអញ្ចឹងខ្ញុំថាបងប្អូនណាអ្នកនាំពាក្យយើងមិនមែនត្រូវតែឆ្លើយតបគ្រប់ពេលនោះទេថ្ងៃមុនមានឈាតទៅដល់នេះខ្ញុំមានឆ្លងពាក្យស្លោកមួយរបស់អតីតនាយករដ្ឋមន្ត្រីអង់គ្លេស Winston Churchill គាត់ជានាយករដ្ឋមន្ត្រីរបស់អង់គ្លេសនៅក្នុងសង្គ្រាមលោកលើកទីសង្គ្រាមលោកលើកគាត់ប្រើពាក្យម្យ៉ាងគាត់មានឃ្លាមួយគាត់ថាបើយើងរវល់តែឈប់ហើយរើសដុំថ្មគប់ឆ្កែទាំងអស់ដែលព្រុសដាក់យើងយើងមិនអាចដើរដល់គោលដៅទេខ្ញុំដាក់អា quote នឹងអាគាត់សរសេរខ្ញុំដាក់ទាំងអស់មិនខ្ញុំអ្នកហៅពីណាឆ្កែទេស្រាប់តែគេថាខ្ញុំហៅពីណាឆ្កែងាប់ហើយខ្ញុំនិយាយទេខ្ញុំចង់ប្រៀបធៀបថារាល់ការវាយប្រហារខ្ញុំខ្ញុំមិនចាំបាច់ត្រូវការឆ្លើយតបគ្រប់ពេលទេខ្ញុំត្រូវផ្ដោតអារម្មណ៍ខ្ញុំដើរឲ្យដល់គោលដៅគោលដៅរបស់ខ្ញុំគឺត្រូវបំរើប្រជាពលរដ្ឋឲ្យបានល្អឲ្យប្រជាពលរដ្ឋនៅបន្តជឿទុកចិត្តទៅលើគណៈបកប្រជាជនកម្ពុជាដល់ឆ្នាំ2027 2028នឹងបោះឆ្នោតភ្លុកទឹកភ្លុកដីឲ្យ